េកអំបងគ្រឿងរក្សាសម្រស់បែបធម្មជាតិសម្រស់គឺជាផ្នែកដ៏សំខាន់សម្រាប់ស្ត្រីបញ្ហាដូចជាស្បែកជ្រីបជ្រួញឬភាពចាស់ទៅតាមវ័យស្ត្រីតែងតែជួបប្រទះហើយវាបានធ្វើឲ្យស្ត្រីបាត់បង់នូវសម្រស់របស់ខ្លួនទោះបីជាយ៉ាងណាស្ត្រីមួយចំនួនប្រើប្រាស់វិធីសាស្ត្រផ្សេងៗគ្នាក្នុងការថែរក្សាសម្រស់របស់ខ្លួនដូចជាការប្រើប្រាស់គ្រឿងសម្អាងការកែសម្រស់សម្ផស្សជាដើមប៉ុន្តែវិធីសាស្ត្របែបនេះมันអាចឲ្យអ្នកទទួលបានប្រសិទ្ធភាពរៀងរហូតនោះឡើយហើយតម្រូវឲ្យអ្នកចំណាយថវិកាជាច្រើនទៀតផងប៉ុន្តែបើទោះជាយ៉ាងណាស្ត្រីមួយចំនួនបានជ្រើសរើសវិធីសាស្ត្របែបធម្មជាតិដូចជាការប្រើប្រាស់ផ្លែឈើផ្សំជាមួយនឹងគ្រឿងដតីទៀតដើម្បីមកថែសម្រស់របស់ខ្លួនផងដែរក្នុងនោះចេកអំបងក៏ត្រូវបានគេជ្រើសរើសសម្រាប់ធ្វើការថែរក្សាសម្រស់ទៅតាមបែបធម្មជាតិផងដែរវាបង្កភាពងាយស្រួលដល់ការប្រើប្រាស់ទៀតផងចេកអំបងអាចជួយផ្ដល់សំណើមទៅដល់ផ្ទៃមុខរបស់អ្នកឲ្យបានយ៉ាងល្អដែលអ្នកគ្រាន់តែយកចេកអំបងទុំមួយផ្លែយកទៅកិនឲ្យម៉ត់រួចលាយជាមួយនឹងទឹកឃ្មុំ2ស្លាបព្រាហើយធ្វើការលាបឲ្យបានសពទៅលើផ្ទៃមុខរបស់អ្នករងចាំឲ្យបាន20ទៅ30នាទីក្នុងអំឡុងពេលនេះអ្នកអាចធ្វើការសម្រាកឬក៏ស្ដាប់ចម្រៀងក៏បានបន្ទាប់មកអ្នកអាចធ្វើការលាងសម្អាតជាមួយនឹងទឹកក្តៅអ៊ុនអ៊ុនជាការស្រេចគួរបញ្ជាក់ថាប្រសិនបើស្បែកមុខរបស់អ្នកមានជាតិខ្លាញ់ច្រើនអ្នកគួរបន្ថែមក្រូចឆ្មារមួយផ្លែដើម្បីឲ្យអ្នកទទួលបាននូវប្រសិទ្ធភាព